ឲ្យពីបន្ទុកមួយម៉ោងទៅយកមកអានហើយពួកទៅនៅមកបើក្លិនទៅឈ្ងុយហ្នឹងឆ្ងាញ់ហ្នឹងបើតែចូលភ្នែកបាត់ហើយវិញឆ្ងាញ់ណាស់អូវ៉ាវអាកាកាHuh?